ជាពូម្ហូបបងនេះវិញគឺសាច់ជ្រូកឆ្អិនញាត់ជាមួយនឹងធាប់វែងបំពងហើយជាពូរសជាតិវិញគឺស្រួយឆ្ងាញ់ខ្លាំងមែនតើបងប្អូនដឹកគ្នាមិនសិនទីមានពេលឲ្យសាក់ធ្វើញ៉ាំបានហើយគ្រឿងផ្សំក៏ខ្ញុំប្រើតែ3-4មុខដឹងឯណាក៏ងាយស្រួលទិញខ្លាំងមែនតើដូចជាម្សៅឆាធាប់វែងឬក៏សាច់ជ្រូកអីហ្នឹងក៏ខ្ញុំប្រើសាច់ជ្រូកសាច់សតបើសិនជាបងប្អូនដឹកនេះចូលចិត្តលក្ខណៈថាសាច់ជ្រូកមានជាប់ខ្លាញ់អញ្ចឹងសាច់ជ្រូក3ជាន់ក៏អាចដាក់សាច់ជ្រូក3ជាន់ក៏បានដែរហើយជាពូរធាប់នេះវិញក៏ខ្ញុំធ្វើការកាត់មុនដំបូងមកវត្តដំបូងហ្នឹងក៏ខ្ញុំឆូតឲ្យដាច់តែបន្ទាប់មកទៀតបាទខ្ញុំកាត់ឲ្យដាច់ដើម្បីងាយស្រួលយកធ្វើម៉ូតវាញាត់ជាមួយនឹងសាច់ជ្រូកទៅគឺធ្វើឲ្យធាប់នឹងសាច់ជ្រូកហ្នឹងគឺជាប់គ្នាបានល្អពេលដែលដាក់ប្រព័ន្ធទៅគឺអត់ធ្វើឲ្យធាប់ឯងនឹងសាច់ជ្រូកហ្នឹងវាបែកចេញពីគ្នាពេលដែលដាក់ប្រព័ន្ធហ្នឹងឯងពេលខ្ញុំបានហាន់ធាប់ហ្នឹងហើយអស់ហើយក៏ខ្ញុំបានដាក់ថែមជាមួយនឹងទឹកអំបិលខ្ញុំបានបន្ថែមជាមួយនឹងអំបិលហ្នឹងមកលភាដើម្បីឲ្យធាប់ហ្នឹងឡើងពណ៌ខ្មៅវាចេញជាតិជ័រមកឡើងខ្មៅមើលទៅអត់សូវស្អាតទេពេលដែលញាត់ជាមួយនឹងសាច់ជ្រូកហើយខ្ញុំមកហាន់បន្តហាន់ជាមួយនឹងលក្ខតំហើយនឹងម្ទេសសម្រាប់ម្ទេសនេះគឺខ្ញុំប្រើចំនួន3គ្រាប់បើសិនជាបងប្អូនដល់គ្នាចូលចិត្តហឹរទេអត់ចាំបាច់ដាក់ឬក៏ដាក់តែមួយគ្រាប់ក៏បានដែរដោយសារតែម្ហូបនេះពេលដែលញ៉ាំហឹរៗហ្នឹងគឺរសជាតិឆ្ងាញ់ខ្លាំងមែនតើហ្មងចំណែកឯខ្ទឹមក្រហមខ្ទឹមសនេះវិញគឺខ្ញុំប្រើដាក់3-4កំពឹសដូចគ្នាដើម្បីឆាជាមួយនឹងសាច់ជ្រូកពេលដែលខ្ញុំធ្វើទឹកសូបនៅពីលើធប់ខ្ញុំបានប្រពងហើយនេះខ្ញុំច្រាមហើយខ្ញុំទុកទៅម្លែកសិនចំណែកឯសាច់ជ្រូកនេះគឺខ្ញុំប្រើចំនួន2ខាំបើសិនជាបងប្អូនដល់គ្នាមានសមាជិកច្រើនអាចដាក់ច្រើនឬក៏មានតិចអាចដាក់តិចទៅតាមបរិមាណសមាជិកបងប្អូនដល់គ្នាបានហើយខ្ញុំច្រាមឲ្យសាច់ជ្រូកដែលខ្ញុំបានហាន់ហ្នឹងឲ្យម៉ត់បានល្អហើយបានខ្ញុំចែកសាច់ជ្រូកហ្នឹងជា2ផ្នែកទៅខ្ញុំយកតែបន្តិចល្មមទេដើម្បីនេះដើម្បីឆាធ្វើជាទឹកសូបនៅពីលើជាពូសាច់ជ្រូកមកចំណែកទៀតនេះខ្ញុំចាប់ដើមយកមកលាយគ្រឿងហើយគឺខ្ញុំដាក់ជាមួយនឹងរ៉តឌីស្ករសប៊ីចេងម្រេចមន្តិចហើយចុងក្រោយគេនេះគឺខ្ញុំដាក់ជាមួយនឹងខ្ទឹមសហើយនឹងលក្ខ្ទឹមចំពោះការលាយសាច់បើសិនជាបងប្អូនអ្នកនេះអត់ចូលចិត្តដាក់ខ្ទឹមលាយជាមួយនឹងសាច់ទេអត់ចាំបាច់ដាក់ក៏បានដែរហើយបន្តបន្តិចនេះខ្ញុំធ្វើការកូរច្របល់ជួយឲ្យសាច់ហើយនឹងគ្រឿងខ្ញុំបានដាក់នឹងវាសប់សាច់គ្នាបានល្អហើយគឺខ្ញុំចាប់ដើមយកមកញាត់ជាមួយនឹងធប់វែងហើយគឺញាត់ម្ដងមួយបែបនេះហើយចំពោះការញាត់នេះវិញគឺងាយស្រួលមែនតើអ្នកនេះគ្រាន់តែដួសសាច់តែបន្តិចមកគឺយើងញាត់មិនសិនជាទំហំធប់នឹងរៀងធំរៀងអីចឹងអាចដាក់សាច់ទៅតាមនឹងបានហើយនេះខ្ញុំបន្តការញាត់បែបនឹងរហូតតែអស់ធប់ដូចខ្ញុំបានកាត់ហ្នឹងទៅគឺរួចរាល់ហើយក៏ខ្ញុំបានញាត់សាច់ជាមួយនឹងធប់វែងហើយគឺខ្ញុំមកកាត់ជាមួយនឹងម្សៅប្រពងហើយចំពោះម្សៅប្រពងនេះគឺខ្ញុំប្រើចំនួនប្រមាណហ្នឹងចំនួន2វែកហើយខ្ញុំដាក់លាយជាមួយនឹងទឹកបើសិនជាបងប្អូនដល់គ្នាមានពងមាន់ឬក៏ពងទាអីអាចដាក់បន្ថែមមួយគ្រាប់តិចក៏បានដែរហើយខ្ញុំធ្វើការកូររហូតតែម្សៅហើយនឹងទឹកនឹងរលាយសពចូលគ្នាហើយมันខាប់ពេកហើយក៏มันហៀវពេកដែរពេលដែលប្រឡាក់ជាមួយនឹងធប់ជាមួយនឹងសាច់ជ្រូកហ្នឹងទៅគឺมันល្មមហ្មងបើសិនជាបងប្អូនដល់គ្នាចូលចិត្តរៀងម្សៅរៀងខេះហើយអាចដាក់ឲ្យរៀងខាប់តិចទៅក៏បានដែរចំពោះខ្ញុំគឺប៉ុណ្្នឹងมันល្មមហើយខ្ញុំធ្វើការដាក់រហូតតែអត់ថតដល់ខ្ញុំបានញាត់ជាមួយនឹងសាច់ជ្រូកទៅគឺរត់រាល់ហើយខ្ញុំចាប់បានយកមកដាក់ប្រព័ន្ធណាចំពោះការប្រព័ន្ធនេះគឺខ្ញុំប្រើភ្លើងតិចតិចល្មមហើយបើសិនជាប្រើខ្លាំងពេកទៅអាចជាវាឡើងក្រហមក្រៅលឿនប៉ុន្តែខាងក្នុងអត់ឆ្អិនទេអញ្ចឹងខ្ញុំប្រើភ្លើងតែតិចតិចទេដើម្បីឲ្យវាឆ្អិនស្មើគ្នាហើយនេះចំពោះថតខ្ញុំបានដាក់ប្រព័ន្ធនេះគឺឡើងក្រហមល្អមែនតើបងប្អូនទាំងនេះហើយសាច់យើងខាងក្នុងនេះក៏ឡើងពណ៌ស្អាតដែរប៉ុណ្ណេះគឺរត់រាល់ហើយគឺខ្ញុំចាប់បានស្រង់ចេញទុកទៅម្លែកខ្ញុំមកឆាឬក៏ខ្ញុំមកធ្វើជាមួយនឹងទឹកដើម្បីសូបជាមួយនឹងធប់ហ្នឹងហើយគឺខ្ញុំមិនដំបងហ្នឹងគឺខ្ញុំមកឆាជាមួយនឹងខ្ទឹមសហ្នឹងឲ្យឡើងឈ្ងុយបានល្អបាទខ្ញុំដាក់ជាមួយនឹងសាច់ជ្រូកស្បូសាច់ជ្រូកនេះគឺរៀងច្រើនតិចដែលសតើសាច់ជ្រូកដែលខ្ញុំប្រឡាក់គ្រឿងហ្នឹងគឺនៅសល់ក៏ខ្ញុំដាក់ឆាទៅទាំងអស់ហ្មងហើយខ្ញុំបានបន្ថែមជាគ្រឿងជាមួយដូចជាទឹកពេញខ្ចងទឹកម្ទេសស្ករសម្សៅរ៉ូឌីម្រេចម៉ាន់តិចហើយខ្ញុំថែមមួយម្ទេសហុយហើយនឹងម្ទេសនាងម្ទេសស្រស់យើងហ្នឹងដាក់ទៅទាំងអស់ហ្មងហើយខ្ញុំធ្វើការឆាកូរច្របល់ឲ្យអត់ជួបហើយនឹងគ្រឿងនឹងចូលសពសាច់នេះបានល្អចូលជាតិនេះបានល្អហើយបងខ្ញុំបន្ថែមជាមួយនឹងទឹកបន្តិចដើម្បីឲ្យសាច់នេះគឺវាឡើងឆ្អិនបានល្អពេលដែលសាច់ជ្រូកនឹងឡើងឆ្អិនហើយទឹកក៏រៀងហិងតិចដែរគឺខ្ញុំដាក់លាយជាមួយនឹងម្សៅឆាជួយម្សៅឆាខ្ញុំដាក់តែបន្តិចទៅលាយជាមួយនឹងទឹកហើយកូរឲ្យម្សៅឆានឹងលាយបានសពបងខ្ញុំចាក់ចូលជាមួយនឹងសាច់ជ្រូកឲ្យខ្ញុំកំពុងឆានឹងទៅគឺធ្វើឲ្យទឹកសាច់ជ្រូកឆានឹងគឺឡើងខាប់ល្អខ្លាំងមែនតើហ្មងមកមុខនេះវិញគឺថាឆ្អិនបានរួចរាល់ហើយជាពូរសជាតិវិញគឺហឹរឆ្ងាញ់ខ្លាំងមែនតើហ្មងបងប្អូនអ្នកនេះអាចញ៉ាំជាមួយបាយនឹងក៏បានឬក៏ញ៉ាំលេងក៏បានមិនចឹងបងប្អូនញ៉ាំលេងអាចចាំបាច់សូបដូចខ្ញុំទេគ្រាន់តែបើមុខគ្នាឆាសាច់នឹងហើយយកមកជ្រលក់ជាមួយនឹងធប់វែងអញ្ចឹងក៏ឆ្ងាញ់ដែរហើយពេលដែលបងប្អូនញ៉ាំអាចញ៉ាំវាក្តៅក្តៅមិនឆ្ងាញ់មិនទៅនិយាយរឿងត្រជាក់អត់សូវឆ្ងាញ់នេះសោះតែវាអត់សូវវាអត់បានស្រួយបើសិនជាបងប្អូនញ៉ាំក្តៅក្តៅទៅគឺឆ្ងាញ់រសជាតិហើយសម្រាប់វីដេអូមួយនេះវិញគឺចប់តាមនឹងហើយជួយបងប្អូនឲ្យកត់ចុចវីដេអូដែលខ្ញុំធ្វើសូមបងចុច Like ហើយនិង Share ខ្ញុំមួយផងណាអរគុណច្រើន